រុស្ស៊ីបដិញ្ញាបន្តវាយប្រហារទៅលើអាវុធដែលផ្គត់ផ្គង់ដោយប្រទេសអ៊ុយក្រែនរសុំការពីជារបស់រុស្ស៊ីការពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅបានលើកឡើងថាទីហេតុរុស្ស៊ីបានធ្វើការវាយប្រហារទៅលើអាកាសយានដ្ឋានយោធាក្បែរទីក្រុងអូដេសារបស់ប្រទេសអ៊ុយក្រែនជាកន្លែងដែលអាវុធដឹកជញ្ជូនបរទេសត្រូវបានរិះសាទុក លោកអ៊ីកើកណាសិនហ្គោអ្នកនាំពាក្យក្រសួងការពារជារុស្ស៊ីបានលើកឡើងថាបច្ចុប្បន្ននេះទីហេតុរុស្ស៊ីបានប្រើប្រាស់មីស៊ីលចម្ងាយឆ្ងាយដើម្បីកំទេចកន្លែងផ្ទុកនិងដឹកជញ្ជូននៃអាកាសយានដ្ឋានយោធាក្បែរទីក្រុងអូដេសាជាកន្លែងដែលមានអាវុធយ៉ាងច្រើនសន្ធឹកសន្ធាប់បន្ទាប់ពីអាមេរិកនិងអឺរ៉ុបបានបញ្ជូនមកស្តុកនៅទីនោះរុស្ស៊ីបានចាប់ប្រកាសសាររដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចម្ដងហើយម
ដែលដឹកជញ្ជូនសពេវុធនៅខាងក្នុងប្រទេសអ៊ុយក្រែនជាគោលដៅស្របច្បាប់នៅក្នុងការវាយប្រហារយោធាអ៊ុយក្រែនបានលើកឡើងថាយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រម៉ាធីយូកាន់ 15 របស់រុស្ស៊ីកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍ទៅបានបាញ់មីស៊ីលពីសមុទ្រកាព្យ៉ែនទៅកាន់ទីក្រុងអូដេសាបាទទោះបីជាមីស៊ីលចំនួន 2គ្រាប់និងយន្តហោះទម្លាក់គ្រាប់បែកចំនួន 2គ្រឿងត្រូវបានបំផ្លាញដោយកងទ័ពរបស់អ៊
យោងតាមសេវាសង្គ្រោះបន្ទាន់របស់អ៊ុយក្រែនបានឥដឹងថាការវាយប្រហារដោយមីស៊ីលទៅលើទីក្រុងអូឌីសាបានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់ចំនួន8នាក់បានស្លាប់និង18នាក់ផ្សេងទៀតរងរបួសកាលពីថ្ងៃសៅរ៍ចុងសប្ដាហ៍កន្លងទៅលោកប្រធានាធិបតីអ៊ុយក្រែនវ្លូដីមៀសេលែនស្គីបានជួបអ្នកសារព័ត៌មាននៅស្ថានីយ៍រថភ្លើងក្រោមដីក្នុងទីក្រុងគីវលោកបាននិយាយថាប្រសិនបើយុទ្ធាអ៊ុយក្រែននៅក្នុងទីក្រុងម៉ារីយ៉ូប៉ូលត្រូវបានបំផ្លាញឬក៏រុស្ស៊ីរៀបចំប្រជាមតិឯករាជ្យនៅក្នុងតំបន់ដែលខ្លួនបានកាន់កាប់នោះអ៊ុយក្រែននឹងចាកចេញពីការចរចាទាំងអស់ជាមួយនឹងរុស្ស៊ីលោកសេលែនស្គីបានលើកឡើងថាអ៊ុយក្រែនកំពុងពិចារណាទៅលើការឆ្លើយតបពីរុស្ស៊ីហើយបានគូបញ្ជាក់ពីការធានាសន្តិសុខរក្សាភាពអព្យាក្រឹតនិងបញ្ហាលើតំបន់ដុនបាសនិងគ្រីមៀលោកបានលើកឡើងថាអ៊ុយក្រែនត្រូវតែចាប់យកឱកាសទាំងអស់ដើម្បីចរចាជាមួយរុស្ស៊ីរហូតដល់ចុងបញ្ចប់នៃជម្លោះទីប្រឹក្សារបស់ប្រធានាធិបតីអ៊ុយក្រែនលោក Mykhailo Podolyak បានសរសេរនៅលើ Twitter កាលពីថ្ងៃអាទិត្យដើម្បីអំពាវនាវសារជាថ្មីម្ដងទៀតឲ្យមានបទឈប់បញ្ជានៅក្នុងទីក្រុង Mariupol និងការចរចាជាពិសេសរវាងអ៊ុយក្រែននិងរុស្ស៊ីយោងតាមប្រព័ន្ធផ្សព្វផ្សាយអ៊ុយក្រែនបានដឹងថាអ្នកស្រុក Mariupol មួយចំនួននឹងត្រូវជម្លៀសទៅកាន់ទីក្រុង Zaporizhia ដែលនៅភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនតាមរយៈទីក្រុង Berdyan ស្ត្រីនិងកុមារចំនួនចាក់ហើយណាស់200នាក់បានទៅដល់កន្លែងប្រមូលផ្ដុំសម្រាប់ជនភៀសខ្លួនក៏ប៉ុន្តែទាហានរុស្ស៊ីបានបំបែកវងមនុស្សក្រុមដែលថាកន្លែងនោះនឹងត្រូវទម្លាក់ក្របបែកសារព័ត៌មានរុស្ស៊ី Sputnik បានរាយការណ៍ថាអ្នកនាំពាក្យកងជីវពលក្នុងតំបន់ Donetsk គឺលោក Edouard Basurin បានចោទប្រកាន់អ៊ុយក្រែនថាបានរំខានដល់ការជម្លៀសលោកបាននិយាយកាលពីថ្ងៃសៅរ៍កន្លងទៅថាខាងភាគីរុស្ស៊ីបានបើកច្រករបៀងរុស្សធោនឹងផ្ដោះយានជំនិះសម្រាប់អ្នកស្រុក Mariupol ប៉ុន្តែប្រតិបត្តិការនេះត្រូវបានរារាំងដោយអ្នកជានិយមអ៊ុយក្រែននៅក្បែររោងចក្រ Azovstal សូមអរគុណចំពោះការទស្សនាហើយសូមកុំភ្លេចចុចចុញ Telegram របស់ Channel Knowledge ដែលមានដាក់ link នៅក្នុង caption នៃវីដេអូនេះដើម្បីទទួលបានព័ត៌មានសំខាន់ៗជុំវិញពិភពលោកនិងចំណេះដឹងថ្មីៗសូមអរគុណសូមជម្រាបលា